វ័យខ្លាំងបញ្ហាច្រើនណាស់ប្ដូរផ្លាស់យើងជាមនុស្សផ្សេងលែងជឿអ្នកណាហើយចាប់ផ្ដើមជឿខ្លួនឯងដឹងថារੂព្រោះអ្វីជីវិតមួយកុំឲ្យស្ដាយរស់ឲ្យសប្បាយទើបមានន័យកុំព្រួយបារម្ភនាំអាយុខ្លីភពផែនដីនឹងបង្ហាញផ្លូវរស់ជាខ្លួនឯងជុំដើរវង្វេងត្រូវស្គាល់កន្លែងដែលបេះដូងយើងចង់ទៅចង់បានក្តីសុខកុំសាងសត្រូវជាគេខំធ្វើតាមគេនាំឲ្យខាតពេលវេលាមនុស្សយើងទាំងអស់មានជីវិតខុសខុសគ្នាកុំទើសគ្នាធ្វើអ្វីជីវិតមួយកុំឲ្យស្ដាយរស់ឲ្យសប្បាយទើបមានន័យកុំព្រួយបារម្ភនាំអាយុខ្លីភពផែនដីនឹងបង្ហាញផ្លូវរស់ជាខ្លួនមកខកខានពីបទចម្រៀងថ្មីថ្មីរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច